លោកគ្រូចង់ដឹងថាតើលោកគ្រូអានបទបញ្ញត្តិចំនួន2មេត្រាដែលមាននៅក្នុងក្រមព្រហ្មទណ្ឌដែលត្រូវបានបង្កើតប្រើកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2009នេះលោកគ្រូប្រើប្រាស់ពេលវេលាប្រមាណផ្នែកទី2អំពើហិង្សាហិង្សាទៅសេនឹងសអេណាកុំសសេនឹងសអឺមេត្រា217បទហិង្សាដោយចេតនាអំពើហិង្សាប្រព្រឹត្តដោយចេតនាលើអ្នកដទៃត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំឬ3ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ6លានរៀលមេត្រា221ស្ថានទម្ងន់ទោសតាក់ទងទៅនឹងជនល្មើសអំពើហិង្សាដោយចេតនាត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលការបើអំពើហិង្សានេះត្រូវបានប្រព្រឹត្តដោយអ្នករាជការសាធារណៈនៅក្នុងក្របខ័ណ្ឌនៃមុខងារឬនៅក្នុងពេលបំពេញមុខងាររបស់ខ្លួនអញ្ចឹងគុណសិស្សត្រូវប្រយ័ត្នណាខ្លួនឯងមានទូនីតិមានឋានៈជាអ្នករាជការហើយទៅប្រើអំពើហិង្សាលើអ្នកដទៃប្រយ័ត្នចូលស្ថានទម្ងន់ទោសដែលមានបញ្ញត្តិនៅក្នុងមាត្រានេះណាបទបញ្ញត្តិទាំងពីរនេះគឺនៅក្នុងក្រមព្រហ្មទណ្ឌដែលបានប្រកាសឲ្យប្រើរួចហើយកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2009ណាចឹងគ្រូប្រាប់ពេលវេលាបាននាទីនិង3នាទីនៅក្នុងការអានបទបញ្ញត្តិពីមាត្រានេះបទហិង្សាដោយចេតនានិងស្ថានទម្ងន់ទោសតទៅនឹងជនល្មើសស្ថានទម្ងន់ទោសអង់គ្លេសយើងប្រាប់ពី aggravating circumstances ហើយបទហិង្សាដោយចេតនាគុណសិស្សអាចប្រើពាក្យថា intentional acts of violence